ខ្ញុំបាទសូមគោរពជម្រាបសួរហើយនិងសួស្តីដល់ពុកម៉ែបងប្អូនសមាជិកទាំងអស់គ្នាដែលចូលចិត្តតាមដានរាល់ការផ្សាយខាងតម្រុយរបស់បងប្អូនប្រចាំថ្ងៃបាទនៅក្នុងថ្ងៃទី25ម្សិលមិញសមាជិករបស់យើងគាត់ចូលបានហេងទៀតហើយសម្រាប់សមាជិកលេខ free ណាបងប្អូនយើងចូលបានលេខអូសខ្ទង់ដល់ទៅ3ខ្ទង់បងប្អូនណាយើងចូលបានលេខអូសខ្ទង់ដល់ទៅ3ខ្ទង់បាទយើងចូលបានខ្ទង់0ហើយនិងខ្ទង់40បាទពេលយប់ណាបាទចំណែកខ្ទង់10ហ្នឹងគឺចូលបានដល់ទៅ3ប៉ុស្តិ៍បងប្អូនបាទពេលថ្ងៃបាទយើងចេញ18 11ដល់ទៅ2ប៉ុស្តិ៍បងប្អូនណាហេងហេងសាហាវខ្លាំងមែនទែនសម្រាប់បងប្អូនសមាជិកយើងនៅក្នុងថ្ងៃទី25ម្សិលមិញបាទសម្រាប់ថ្ងៃទី26ហ្នឹងបងប្អូនសូមធ្វើការជម្រាបប្រាប់បងប្អូនបន្តិចសិនបាទដោយសារតានៅក្នុងថ្ងៃទី25សមាជិកយើងហើយនិងបងប្អូនសមាជិកនៅក្នុង Facebook ចាស់បងប្អូនបាទ Facebook លក់លេខឆ្នោតថ្មីហ្នឹងដោយសារក្រុមហ៊ុនគេបិទបងប្អូនណាបាទក្រុមហ៊ុនគេបិទបាទក្រុមហ៊ុនគេបិទអញ្ចឹងទៅគឺបងប្អូនមាន Facebook លកួរឲ្យពុកម៉ែបងប្អូនបាទមាន Facebook ថ្មីសម្រាប់ពុកម៉ែបងប្អូនគាត់ add friend សមាជិកចាស់ចាស់គាត់អាច add friend មកបានបាទ Facebook ថ្មីរបស់បងប្អូនហ្នឹងគឺមានឈ្មោះថាលក់លេខលោកគ្រូឆ្នោតថ្មីបងប្អូនណាបាទលក់លេខលោកគ្រូឆ្នោតថ្មីអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការតំណងមកបងប្អូនបានដោយសារតើនៅក្នុងថ្ងៃទី25ម្សិលមិញសមាជិកយើងដែលគាត់លេងជាមួយប្អូនណាពុកម៉ែបងប្អូនបាទដែលគាត់លេងជាមួយប្អូនហើយបាទ Facebook បិទបងប្អូនប្រាប់គាត់ហើយបាទបងប្អូនប្រាប់គាត់ហើយថាបងប្អូនចូលគ្រប់ក៏បានបាទចូលគ្រប់ Telegram ក៏បានបាទបងប្អូនសមាជិកអាចធ្វើការតំណងមក account ថ្មីក៏បានអញ្ចឹងសមាជិកដែលគាត់អឺចាស់ចាស់ដែលគាត់ពងតែលេងជាមួយប្អូនហើយក្រុមហ៊ុន Facebook គេបិទគាត់អាចធ្វើការតំណងមកប្អូននៅ Facebook ថ្មីបានណាពុកម៉ែបងប្អូនហើយដូចជា account Facebook ឬក៏បាទ Channel YouTube សូមពុកម៉ែបងប្អូនជួយចុច Subscribe បងប្អូនណា Channel YouTube បងប្អូនជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយម្នាក់មួយផងហើយ Facebook បងប្អូនជួយចុច Follow និងជួយ Like មេដៃជួយ Share ឲ្យបងប្អូនម្នាក់មួយម្នាក់មួយផងទាំង Facebook ទាំង YouTube បងប្អូនបាទសូមបញ្ជាក់បងប្អូនម្ដងទៀតថា account Facebook របស់បងប្អូនគឺមានឈ្មោះថាលក់លេខលោកគ្រូឆ្នោតថ្មីបងប្អូនណាបាទដោយសារតាលក់លេខឆ្នោតថ្មីរបស់បងប្អូនអាចាស់ក្រុមហ៊ុនគេបិទអញ្ចឹងគឺបងប្អូនបង្កើតថ្មីឲ្យពុកម៉ែបងប្អូន add friend មកម្នាក់មួយម្នាក់មួយផងណាសូមឲ្យហេងហេងទាំងអស់គ្នា។